ឯកឧត្តមសុកសង្វាប្រធានក្រមកិលាផ្នែកសិល្បៈនិងកិលាតំណាងលោកជំទាវដាំដារីនីប្រធានផ្នែកសិល្បៈនិងកិលាបាននាំយកអំណោយរបស់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតប្រធានយុវជនកណបកប្រជាជនកម្ពុជាဌនាកណ្ដាលនឹងក្រមការងារផ្នែកសិល្បៈនិងកិលាចំនួន2000ដុល្លារឧបត្ថម្ភទៅដល់លោកអេពុទ្ធថងអតីតជាងខ្លាំងគុនខ្មែរដែលបានឆ្លងជំងឺ Covid-19 និងមានជំងឺប្រចាំកាយ ពិធីប្រកលអํานวยនឹងសុសុកតកអតីតអ្នកប្រដាដ៏ល្បីល្បាញរូបនេះបានធ្វើឡើងតាមប្រព័ន្ធ Zoom <im> ដែលមានការចូលរួមពីឯកឧត្តមអុកសេតជាត អកេនយុនៃអកេនយុកឋានកិលានឹងឯកដំតែម៉ឺនប្រទេសសាពនកិលាប្រដាល់គុនខ្មែររួមនឹងក្រមការងារផ្នែកសិល្បៈនិងកិលានៃយុវជនកិអ្នកបាប្រជាជនកម្ពុជាធ្នាក់កណ្ដាលពិសេសក៏មានវត្តមានលោកអេពុថងផងដែរបន្ទាប់ពីបានធូស្រាលច្រើនពីជំងឺនេះ អាយ៉ដាំសុកសង្វាបានបញ្ជាក់ថាថវិកា2000ដុល្លារនេះគឺជាអំណោយអាយ៉ដាំហ៊ុនម៉ាណែតនឹងលោកជុំទៀវ1000ដុល្លារនឹងថវិការៃអង្គាពីក្រមការងារផ្នែកសិល្បៈនិងកលា1000ដុល្លារជាមួយនឹងនេះនោះអាយ៉ដាំក៏បានពំណំការសុខសុខទុក្ខនឹងការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំយុវជនកណបកប្រជាជនកម្ពុជាចំពោះលោកអេភូថងលើកទឹកចិត្តឲ្យលោកខិតខំថែរក្សាសុខភាពឆាប់ជាសះស្បើយវិញជំងឺផងដែរ លិញនៅក្នុងឱកាសនោះដែរលោកអេពូថងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមហ៊ុនម៉ាណែតនិងក្រុមការងារយុវជនគណបកប្រជាជនកម្ពុជាដែលបានរួមរំលែកទុក្ខលំបាករបស់ក្រុងព្រះសាឡោកនិងយកចិត្តទុកដាក់ខ្ពស់ទៅលើលើកស្ទួយវិស័យកល្យាណជាតិយើងលោកក៏បានថ្លែងអំណរគុណក្រុមគ្រូពេទ្យដែលបានយកចិត្តទុកដាក់ខ្ពស់ព្យាបាលរូបលោកដែលស្ទើរតែគ្មានសង្ឃឹមបានធូរស្បើយឡើងវិញនៅពេលនេះ តាមការបញ្ជារបស់លោកស្រីសាំងសូម៉ាលីបាននឹងដឹងថាមកទល់នឹងពេលនេះអាការៈស្វាមីអ្នកស្រីគឺបានធុស្រាលច្រើនហើយបន្តពីទទួលបានការយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យទន្ទឹមជាមួយគ្នាអ្នកស្រីក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋត្រូវបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ពិសេសគ្រប់វិធានការ៣ការពារនិង៣កុំដើម្បីជាឆ្ងាយពីជំងឺដកកាចសាហាវនេះផងដែរ